សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះបងប្អូនទំហាត់ប្រានហើយឥឡូវឆ្លៀតធ្វើម្ហូបទៀតបងប្អូនម្ហូបផងហាត់ប្រានផងឥឡូវនេះខ្ញុំចាប់ផ្ដើមកោសការ៉ុតបងប្អូនលាងទឹកស្អាតហើយឥឡូវកោសការ៉ុតហ្នឹងដាក់ទុកដើម្បីធ្វើញ៉ាំបងប្អូនមានណាឃើញការ៉ុតខ្ចីល្អតិចល្អនោះកាច់ផោះញាត់ចូលមាត់ផ្លប់បងប្អូនគឺលងផ្អែមហើយលងស្រួយអញ្ចឹងខ្ញុំកោសការ៉ុតដើម្បីធ្វើញ៉ាំបងប្អូននេះបន្លែខ្ញុំនេះមានការ៉ុតមានម្ទេសមានស្ពៃក្តោបមានតសក់អញ្ចឹងមានតែប៉ុណ្្នឹងឯងបងប្អូនប៉ុណ្្នឹងក៏យើងធ្វើញ៉ាំបានដែរលាងទឹកសន្រោះឲ្យស្រស់ឲ្យអស់ហើយយើងហាន់ទូចទូចដាក់កតោទុកហើយរៀបចំធ្វើបងប្អូនបងប្អូនលឿនណាស់នេះយើងមិនបាច់ធ្វើកាច់កងអីយូរទេបងប្អូនហាន់ហើយសន្រោះវាស្រស់ទឹកសិនណាបងប្អូនហើយខ្ញុំយកមកចាប់ដាក់ចានអញ្ចឹងណាចាប់ដាក់ចានរួចហើយហើយហើយញ៉ាំហ្នឹងគឺខ្ញុំបញ្ជាក់បងប្អូនខ្ញុំមានតែកផ្លូវមន់ចៀនពីម្សិលមិញសល់អញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ញ៉ាំញោមក៏ខ្ញុំក៏យកមកច្នៃធ្វើញោមទៅជាមួយនឹងសាច់ក្តាមបោះសាច់ក្តាមយើងហ្នឹងណាហើយមិនពិបាកទេបងប្អូនដាក់ចូលក្នុងមកកតោនឹងតែម្ដងមកទឹកត្រីក៏ខ្ញុំធ្វើទុកតាំងពីម្សិលមិញស្រេចហើយអស់ហើយគឺអត់ពិបាកទេនេះជីបងប្អូនបើសិនជាយើងមានជីគ្រប់មុខទៀតណាកាន់តែឆ្ងាញ់បងប្អូនហើយខ្ញុំចូលចិត្តប្រើជាងគេគឺកត្រៃវាសំណប់ចិត្តនេះឯងបងប្អូនពេលយើងហាន់ជីហាន់អីយើងមិនបាច់ហាន់អីកាត់ដាក់អញ្ចឹងណាបងប្អូនទឹកត្រីខ្ញុំធ្វើពីម្សិលមិញទុកស្រេចលាយតែសណ្តែកដីថ្ងៃហ្នឹងទៅហើយហើយខ្ញុំក៏ច្បល់ជាមួយនឹងតកាប់របស់ខ្ញុំជាមួយនឹងកូនស្លាបព្រាខ្ជូតដល់សែនខ្ជូតរបស់ខ្ញុំគឺខ្ញុំអត់ចូលចិត្តយកដៃទៅច្បាច់ទេបងប្អូនព្រោះខ្ញុំអត់បានយកស្រោមថងមកទៅខ្លាចវាកាហាយមករៀមដៃខ្ញុំរៀងលើកណាខ្ញុំ ជាមួយ កាហាយឡើងមកយប់បោះព្រឹកមិនទាន់ចង់បាត់កាហាយទៀតបងប្អូន គឺឡើយតែជក់ជាមួយនឹង រោលម្ទេសរោលអីចឹង YouTube អូមើល YouTube របស់គេដែរ ខ្ញុំប្រើតកាប់ខ្ញុំនេះស្រួលណាស់បងប្អូនអើយ ញ៉ាំ ហើយបងប្អូនធ្វើឲ្យទុកមួយសន្ទុះភ្លក់មើលទៅស្ទើអីស្ទើអីចឹងខ្ញុំឥឡូវថែមបន្លែបងប្អូន បដោយ ខ្ញុំ ខ្លួន ទៅ មួយថ្ងៃ តិចខ្ញុំញ៉ាំ 3 គីឡូបងប្អូនញ៉ាំកន្លែងធ្វើការផង ចឹង thank you so much for watching my video បងប្អូនទាំងអស់គ្នា យើងច្បល់ចូល ជួយចុច subscribe ឲ្យម្នាក់មួយផងដើម្បី view ខ្ញុំមកកាន់តែបានឡើងច្រើន okay ពេលដែលភ្លក់អត់បានធ្វើវីដេអូទេធ្វើតែវីដេអូដើម្បីអង្គុយញ៉ាំតែម្ដង 240នាក់ឲ្យបងប្អូន Thank you so much អញ្ចឹងខ្ញុំ ជាមួយ ខំប្រឹង បងប្អូន រៀនធ្វើវីដេអូថែមទៀតបងប្អូន ហើយខ្ញុំហូប ចាំ ខ្ញុំថែម ទេ ទេសទៀតបងប្អូន បងប្អូនទាំងអស់គ្នា ឃើញអត់បងប្អូន បងប្អូនទាំងអស់គ្នាសុខសប្បាយ ហាត់ប្រាណហើយ ទទួលទានមានបានគ្រប់គ្រប់គ្នា ឡើងទល់មាត់ សុខភាពល្អអាយុ វែងឥឡូវទៅជក់មើល TV YouTube ផងបងប្អូនដល់អញ្ចឹងទៅញ៉ាំបដើមើលបដើចឹងបងប្អូនអរគុណច្រើនអរគុណដែលបងប្អូនជួយចុច Subscribe please like subscribe comment ម្នាក់មួយផងបងប្អូនបើចង់អឺសួរចង់និយាយចង់មានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូនឹងបាន Thank you so much for watching បងប្អូនទាំងអស់គ្នាសូមរកទួលទទួលទានមានបានគ្រប់គ្រប់គ្នាណាបងប្អូនហើយថែរក្សាសុខភាពហាត់ប្រាណផងបងប្អូនចឹងខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាអរគុណច្រើនជម្រាបលា bye bye.